សួស្តីបងប្អូនអ្នកគ្នាចូលមកកាន់ Channel Mr. Meat ប្លុកសារជាថ្មីថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនតាក់ទងទៅនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយទៀតដែលក្រុមហ៊ុន Samsung ទើបនឹងបញ្ចេញត្រកូល Samsung Galaxy S 10នឹងគឺ3 model នៅម្សិលមិញនេះយប់ថ្ងៃម្សិលមិញអញ្ចឹងគឺមានការភ្ញាក់ផ្អើលមែនទែនទូទាំងពិភពលោកដោយក្រុមហ៊ុន Samsung បញ្ចេញនៅត្រកូល S10 របស់ខ្លួនចំនួន3 model អញ្ចឹងដើម្បីឲ្យជ្រាបច្បាស់ខ្ញុំនឹងបង្ហាញបងប្អូនតាក់ទងទៅនឹងព័ត៌មានដោយដែលប្រិយមិត្តទាំងអស់បានដឹងមកហើយថានៅពេលដែលក្រុមហ៊ុនបានប្រកាសកំពូល smartphone ត្រកូល S ចំនួនទី3ទាំង3 model រួមមាន Galaxy S10e S10 និង S10 Plus ជាផ្លូវការមកបានបង្ហាញនិងឲ្យអ្នកទស្សនាបានឃើញកាន់តែច្បាស់រួចមកហើយនេះគឺក្រុមហ៊ុន Samsung ក៏បានបញ្ចេញនៅត្រកូល S មួយ model ទៀតដោយមានឈ្មោះហៅក្រៅថា Galaxy S10 5G ថ្មីប៉ុន្តែវាមិនទាន់ជា version ផ្លូវការនៅឡើយទេទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុន Samsung ក៏បានបង្ហាញពីចំណុចនិងលក្ខណៈសម្បត្តិមួយចំនួនឲ្យយើងគ្រប់គ្នាបានដឹងទុកជាមុនផងដែរសម្រាប់Galaxy S10 5G ថ្មីគឺបានប្រើប្រាស់នៅអេក្រង់ចំនួនថ្មី Dynamic AMOLED មានទំហំ 6.7 inch កោងគែមសងខាងទាំងមុខទាំងក្រោយ1440x3040 pixel នៅលើផ្នែកកាមេរ៉ានិងផ្នែកខាងក្រោយមុខគឺមានចំនួន2គ្រាប់ដូចទៅនឹង model S10 Plus ដែរប៉ុន្តែទំហំកាមេរ៉ា10 megapixel មានកម្រិត aperture 1.9 និងមួយជា sensor កាមេរ៉ា 3D TOF ដោយឡែកបើងាកទៅមើលកាមេរ៉ាខាងក្រោយវិញគឺកណ្ដុងរបស់កាមេរ៉ារហូតដល់4គ្រាប់ដែលមានទំហំ12 megapixel ជាកាមេរ៉ាគោលមាន dual picture AI និង dual aperture 1.9 និង 2.4 មួយគ្រាប់ទៀតគឺ12 megapixel មានកម្រិត aperture 2.4 ជា lens telephoto បូកជាមួយនឹង16 megapixel មានកម្រិត aperture 2.2 ជា lens ultra wide ថតប្លង់ទូលាយ 123 degree plus sensor camera 3D TOF ត្រង់ចំណុច sensor camera 3D TOF ឬក៏ 3D time of flight មាននៅលើកាមេរ៉ាខាងមុខនិងខាងក្រោយនេះគឺវាអាច focus ទៅលើវីដេអូ live បានរួមទាំងរូបភាពថតបែប 3D ផងដែរកាមេរ៉ាខាងក្រោយរបស់ Galaxy S10 5G គឺអាចថតវីដេអូកម្រិត 4K និង support ជាមួយនឹង HDR 10 Plus លើកដំបូងអាចនឹងមានគុណភាពកម្រិតច្បាស់ត្រជាក់ភ្នែកថែមទៀតផងដែរចំណុចមួយដែលងាកចំណាំគួរចំណាំនោះគឺវាបានភ្ជាប់ជាមួយនឹងសេវាកម្ម 5G ក្រោយកាមេរ៉ាទាំង4គ្រាប់តែម្ដងចំពោះកម្លាំងម៉ាស៊ីនវាប្រើប្រាស់ប្រភេទបន្ទះឈីប Snapdragon 855សម្រាប់ទីផ្សារនៅអាមេរិកឬក៏ Exynos 9820សម្រាប់ទីផ្សារអាស៊ីមានទំហំត្រឹមតែ 8G ប៉ុណ្ណោះអមជាមួយនឹងអង្គផ្ទុកទិន្នន័យ 256GB Galaxy S10 5G ថ្មីនេះមានកម្លាំងថ្មខ្លាំងរហូតដល់4400 mAh នឹងអាច support មុខងារសាកថ្មលឿនដល់កម្រិត 20W ហើយជាពិសេសនោះវាថែមទាំង support ជាមួយនឹង
Wi-Fi ចំនួនថ្មី6 Wi-Fi 6ចំនួនថ្មីលើកដំបូងមកអស់ថែមទៀតផងអាស្រ័យវាអាស្រ័យទៅតាមតំបន់តែប៉ុណ្ណោះវាមានអាវក្រោះកម្រិតការពាររហូត IP68 អមជាមួយនឹងប្រព័ន្ធសំឡេង AKG បែប Stereo Dolby Atmos ដែលផ្ដល់ឲ្យសំឡេងកាន់តែរងំល្អអញ្ចឹងបើយើងគ្រាន់តែបង្ហាញត្រួសត្រាសតាក់ទងទៅនឹងលក្ខណៈសម្បត្តិរបស់ក្រុមហ៊ុនរបស់ទូរស័ព្ទ Samsung S10 5G នេះគឺមានលក្ខណៈបង្ហាញចំពោះទស្សនិកជនអ្នកអាននិងអ្នកស្ដាប់តែប៉ុណ្ណេះឯងដែលក្រុមហ៊ុន Samsung បានប្រកាសចេញនៅត្រកូល Galaxy S10 ចំនួន3 model ហើយនឹងបូកចំនួនមួយទៀតដែលមិនទាន់មាន version ចេញនៅឡើយគឺ Galaxy S10 5G ចំនួនថ្មីគឺយើងនឹងភ្លក់នៅរសជាតិថ្មីគឺ 5G តើប្រទេសកម្ពុជាយើងអាច support ជាមួយនឹង 5G បានដែរឬអត់ចឹងយើងមិនទាន់ដឹងទេហើយទីផ្សារសម្រាប់ទីផ្សារលក់ហើយតាក់ទងទៅនឹងតម្លៃ Galaxy បើតាក់ទងទៅនឹងតម្លៃអាចកំងនៅស្រុកខ្មែរយើងមានហើយគឺ Galaxy S10 Plus បើនៅសហរដ្ឋអាមេរិកគឺ $1,000សម្រាប់128GB អឺរ៉ុប1,000 euro នៅចក្រភពអង់គ្លេស900 pound សម្រាប់តម្លៃ memory 512នៅសហរដ្ឋអាមេរិកគឺ$1,250នៅអឺរ៉ុប $1,250នៅចក្រភពអង់គ្លេស1,100 pound ហើយនៅទំហំមួយទៀតចុងក្រោយគឺម៉ាតេរហូតដល់ម៉ាតេឥឡូវកមុនយើងមានតែ512ដែលរហូតទៅដល់អង្គផ្ទុកទរណី Samsung បំពាក់ទៅដល់ម៉ាតេកាបៃគឺតម្លៃនៅសហរដ្ឋអាមេរិក1,600សហរដ្ឋអាមេរិកនៅអឺរ៉ុប1,500អឺរ៉ូនៅចក្រភពអង់គ្លេសគឺ1,400 pound ហើយចំនួនមួយទៀតគឺ8GB 15 512 ceramic ដែលបំពាក់ទៅដោយស្រោបខ្លួន ceramic ហ្នឹងគឺទៅសាររំរេតមានទេចក្រភពអង់គ្លេសក៏អត់មានដែរគឺមាននៅតែតំបន់អឺរ៉ុបគឺ$1,260ហើយទំហំ12GB នឹងចំនួនម៉ាតេរបាយបើយើងធ្លាប់តែដឹងថា 8GB ទេឥឡូវរហូតលោតទៅដល់ 12GB និងអង្គទុកតន័យរហូតទៅដល់ម៉ាតេដែលបំពាក់ស្រោបខ្លួនទៅដោយ ceramic នោះគឺ1,600នៅតំបន់អឺរ៉ុបអាមេរិកនិងអង់គ្លេសគឺអត់មាននៅឡើយទេអញ្ចឹងគឺតារាងតម្លៃតាក់ទងទៅនឹងទូរស័ព្ទ Galaxy S10 Plus ឥឡូវយើងងាកមកមើលតារាងតម្លៃតាក់ទងទៅនឹង Galaxy S10 Galaxy S10 128GB នៅសហរដ្ឋអាមេរិកចំនួន$900នៅអឺរ៉ុប900អឺរ៉ូនៅចក្រភពអង់គ្លេស800 pound គឺអង់គ្លេសគឺខ្ញុំអត់ដឹងថាតម្លៃវាស៊ីសងលើគ្នាលើសលុះគ្នាប្រមាណទេខ្ញុំអត់ច្បាស់ទៅរឿងតម្លៃលុយនៅលើទីផ្សារប៉ុន្តែទំហំ512គឺ$1,150នៅសហរដ្ឋអាមេរិកនៅតំបន់អឺរ៉ុប $1,150និងនៅចក្រភពអង់គ្លេស $1,000 Galaxy S10e រនៅសហរដ្ឋអាមេរិកគឺទំហំអង្គផ្ទុកទរណី 128GB និង RAM 6GB នៅសហរដ្ឋគឺ$750នៅអឺរ៉ុប750 euro នៅចក្រភពអង់គ្លេស670 pound RAM 8GB 258GB គឺមានតែសហរដ្ឋអាមេរិកទេគឺ
850 ដុល្លារអញ្ចឹងគឺយើងដឹងឲ្យតម្លៃទីផ្សាររបស់ទូរស័ព្ទហើយក៏ដូចជាខ្ញុំបង្ហាត់បង្ហាញនៅខាងដើមគឺតាក់ទងទៅនឹង Galaxy S10 5G ថ្មីនោះគឺយើងដឹងពីលក្ខណៈសម្បត្តិរបស់វាហើយទាំងអរគុណច្រើនសម្រាប់ការតាមដាននិទស្សនានៅវីដេអូមួយនេះសូមកុំភ្លេចបងប្អូនចុច Subscribe និង Like ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតអរគុណច្រើនសម្រាប់ការតាមដានជម្រាបលា